ទីបំផុតស្គាល់អត្តសញ្ញាណនិងដឹងមូលហេតុកូនប្រសាចិត្តឆៅដែលចាក់ឪពុកក្មេកបងប្អូនជាទីគោរពរាប់អាននៅពេលថ្មីថ្មីនេះពាក់ព័ន្ធជាមួយនឹងកូនប្រសាចិត្តឆៅមួយរូបបានចាក់ឪពុកក្មេកបណ្ដាលឲ្យបាត់បង់ជីវិតនិងបង្កឲ្យមានករណីភ្ញាក់ផ្អើលយ៉ាងខ្លាំងពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវកូនប្រសានេះគឺបានកើតឡើងនៅពេលថ្មីថ្មីបន្ទាប់ពីករណីឈ្លោះប្រកែកគ្នារវាងប្តីប្រពន្ធកូនខ្លួនឯងសោះបែរជារៀលដាលដល់ឪពុកក្មេកឥឡូវនេះឈានទៅដល់នៃការបង្កើតអំពើហិង្សាជាចុងក្រោយមានអ្នកបាត់បង់ជីវិតនិងមានអ្នកត្រូវបញ្ជូនទៅពន្ធនាគារដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ប្តីប្រពន្ធមួយគូបានឈ្លោះប្រកែកគ្នាស្ទើររៀងរាល់ថ្ងៃកើតមានក្តីខឹងសម្បាយយ៉ាងខ្លាំងធ្វើឲ្យបរិសុទ្ធដែលជាឪពុកចូលទៅខាត់តែត្រូវកូនប្រសាប្រជាទីហ៊ានជើងទឹកជាបានធ្វើការចាក់ទៅលើឪពុកជាច្រើនកំបិតបណ្ដាលឲ្យបាត់បង់ជីវិតក្រោយពីបញ្ជូនទៅកាន់មន្ទីរពេទ្យកាលពីវេលាម៉ោង 3:40 នាទីរសៀលថ្ងៃទី13ខែសីហាឆ្នាំ2021ស្ថិតនៅក្នុងផ្ទះល្វែងមួយកន្លែងភូមិថ្នោតជ្រុំ4សង្កាត់បឹងទំពុន2ខណ្ឌមានជ័យនៃរាជធានីភ្នំពេញជនរងគ្រោះដែលត្រូវជាឪពុកក្មេកបាត់បង់ជីវិតមានឈ្មោះប៊ុនវណ្ណាអាយុ60ឆ្នាំមុខរបរនៅផ្ទះចំណែកកូនប្រសាជាជនដៃដល់នេះមានឈ្មោះថាហេងសៅលិរៈស្មីអាយុ31ឆ្នាំមុខរបរជានាយទាហានជើងទឹកប្រពន្ធឈ្មោះប៊ុនសូវ៉ែអាយុ28ឆ្នាំមុខរបរលក់ផលិតផលតាមអនឡាញបើយោងទៅតាមសម្ដីរបស់បរិសុទ្ធដែលជាកូនប្រសារបស់ជនរងគ្រោះដូចគ្នានោះនឹងសុំមិនបញ្ចេញឈ្មោះបានប្រាប់ឲ្យដឹងថាកាលពីល្ងាចថ្ងៃទី12ខែសីហាឆ្នាំ2021បងថ្លៃរួមទាំងនឹងប្តីនឹងបានឈ្លោះប្រកែកគ្នាហើយនៅព្រឹកថ្ងៃទី13ខែឆ្នាំដដែលប្តីប្រពន្ធមួយគូនេះបានឈ្លោះគ្នានឹងប្រាហឹង្សាទៀតពេលនោះឪពុកបានចូលទៅខាត់ស្រាប់តែកូនប្រសាបានយកកំបិតចុងស្រួចយកទៅចាក់ទៅលើឪពុកជាច្រើនកំបិតបណ្ដាឲ្យរងរបួសភ្លាមៗនោះបរិសុទ្ធជាប្តីរួមទាំងប្រពន្ធត្រូវជាកូនបង្កើតក៏បានប្រញាប់ប្រញាល់នាំគ្នាដឹកឪពុកយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតឬហៅថាប៉េរូស៊ីតែស្ថានភាពគាត់របួសធ្ងន់ធ្ងរពេកលោកគ្រូពេទ្យក៏បានប្រាប់ទៅជន់រងគ្រោះថាបានបាត់បង់ជីវិតទៅហើយបន្ទាប់ពីប្តីប្រពន្ធខាងលើបានខលប្រាប់ក្រុមគ្រួសារថាឪពុកបានទទួលអនិច្ចកម្មទៅហើយនោះទៅខាងក្រុមគ្រួសាររីការប្រាប់សមត្ថកិច្ចប៉ុស្តិ៍រដ្ឋបាលបឹងទំពុន2ឲ្យដឹងដំណឹងនេះតែម្ដងក្រោយពីសមត្ថកិច្ចមូលដ្ឋានទទួលព័ត៌មានថាមានករណីបង្កអំពើហិង្សាបណ្ដាលឲ្យឪពុកក្មេកបាត់បង់ជីវិតសមត្ថកិច្ចជំនាញបានចុះទៅឃាត់ខ្លួនជនដៃដល់ដែលត្រូវជាកូនប្រសាយកទៅសួរនាំនៅប៉ុស្តិ៍នគរបាលបឹងទំពុន2និងសហការជាមួយនឹងសមត្ថកិច្ចជំនាញខណ្ឌមានជ័យព្រមទាំងរាយការណ៍ទៅកាន់សមត្ថកិច្ចជំនាញផ្នែកកសលវិច័យនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញមកពិនិត្យនៅកន្លែងកើតហេតុក្រោយមកសមត្ថកិច្ចបានសន្និដ្ឋានថាករណីខាងលើនេះគឺជាករណីបង្កអំពើហិង្សាឲ្យឪពុកក្មេកបាត់បង់ជីវិតដោយសារតែកូនប្រសាចាក់ទៅលើឪពុកក្មេកបណ្ដាលឲ្យមានរងរបួសនិងបញ្ជូនទៅកាន់មន្ទីរពេទ្យរួចហើយក៏ទ្រាំទ្រលែងបានបើយោងទៅតាមការបញ្ជាក់អំពើហិង្សាដែលបានកើតមានឡើងនេះគឺដំបូងឡើយគឺដោយសារតែមានការឈ្លោះប្តីប្រពន្ធរបស់គេប៉ុន្តែឪពុកក្មេកគាត់បានចូលទៅខាត់រួចក៏មានករណីកើតបែបនេះឡើងតែម្ដងដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា